ញ្ចវគិរីលុះឃើញព្រះមានព្រះភិក្ខកំពុងយាងមកពីចម្ងាយក៏ចាំបានហើយយល់ថាព្រះមានព្រះភិក្ខយាងមកដើម្បីរកអ្នកឧបត្ថម្ភទើបធ្វើកតិកានឹងគ្នាថាព្រះសមណគោតមលះបង់សេចក្តីព្យាយាមមកជាមនុស្សប្រាថ្នាច្រើនពួកយើងមិនគួរថ្វាយបង្គំមិនគួរក្រោកទទួលមិនគួរទទួលបាតនឹងចៃវរតែគួរក្រាលអាសនៈសម្រាប់គង់ទុកបើទ្រង់ប្រាថ្នាក៏ចូលប្រថាប់គង់ចុះកាលព្រះមានព្រះភិក្ខុនិមន្តមកដល់ហើយហេតុបច្ច័យនៃការធ្លាប់ធ្វើសេចក្តីគោរពធ្វើឲ្យអ្នកទាំង5ភ្លេចកតិកាដែលកំណត់ទុកនាំគ្នាខ្វល់ខ្វាយធ្វើការទទួលខ្លះទៅទទួលបាតនឹងចៃវរខ្លះរៀបចំអាសនៈថ្វាយខ្លះដងទឹកលៀងព្រះបាទទាខ្លះលៀងព្រះបាទនិងខ្លះទៀតបក់ផ្ទាត់ថ្វាយលុះសំដែងវត្តស្រេចហើយនាំគ្នាអង្គុយចុះក្នុងទីជិតនោះតែបព្វជិតទាំង5សំដែងអាកប្បកិរិយាក្រអឺតក្រទមខុសពីមុនដោយជាការនិយាយជាមួយព្រះពុទ្ធអង្គប្រើពាក្យពេចន៍ថាអាវុសោឬសទ្ធដ្ឋៈជាពាក្យមិនគោរពយ៉ាងនេះជាដើមព្រះមានព្រះភិក្ខុត្រាស់ហាមនិងត្រាស់ប្រាប់ថាតថាគតបានត្រាស់ដឹងអមតៈធម៌ហើយអ្នកទាំងឡាយចូលតាំងចិត្តស្ដាប់ចុះតថាគតនឹងសំដែងឲ្យស្ដាប់កាលបើអ្នកទាំងឡាយស្ដាប់នឹងតាំងចិត្តប្រព្រឹត្តបដិបត្តិតាមតថាគតទូនមានមិនយូរប៉ុន្មានឡើយពួកអ្នកនឹងបានសម្រេចអមតៈធម៌នោះដែរពួកបញ្ចវគិរីមិនជឿថែមទាំងពោលជំទាស់អាងដល់ហេតុការក្នុងពេលមុនរហូតដល់3ដងថាអាវុសោគោដំសូមបីការប្រព្រឹត្តយ៉ាងអក្រិតក៏មិនអាចត្រាស់ដឹងបានឥឡូវនេះលោកងាកមកបដិបត្តិដើម្បីជាមនុស្សប្រាថ្នាច្រើនតើលោកបានសម្រេចព្រះនិព្វានដោយម្តេចទៅតែចង់បញ្ចប់ព្រះមានព្រះភិក្ខុត្រាស់ដាស់តឿនឲ្យរលឹកដល់ពេលមុនៗថាអ្នកទាំងឡាយធ្លាប់បានស្ដាប់បានឮដែរឬតើវាចាដូច្នេះតថាគតធ្លាប់ពោលពីមុនមកឬអ្នកទាំង5ក៏ចាំបានថាព្រះវាចាដូច្នេះមិនធ្លាប់បានឮពីមុនមកឡើយហើយទម្លាក់ចុះការរឹងត្អឹងនាំគ្នាតាំងចិត្តស្ដាប់ព្រះធម៌មទេសនាដែលព្រះមានព្រះភិក្ខុត្រាស់ទូនមានរហូតតទៅថ្ងៃពេញបូរមី15កើតខែអាសាឍហៅថាអាសាឡហៈបូជាជាថ្ងៃដ៏សំខាន់ក្នុងព្រះពុទ្ធសាសនាគឺការប្រកាសព្រះធម្មចក្រកបវត្តនសូត្ររបស់ព្រះមានព្រះភិក្ខុប្រោសបព្វជិត5រូបក្នុងព្រៃអេសិបតនមិគទាយវ័នជិតក្រុងពិរាណសីចុងបញ្ចប់នៃធម្មទេសនាធម្មចក្របញ្ញាត្រាស់ដឹងធម៌បានកើតឡើងដល់កោនដេញបព្វជិតបានជាសោតាបណៈបុគ្គលជាអរិយបុគ្គលមុនគេវាតែព្រះមានព្រះភិក្ខុចេញលោកបានសម្រេចមគ្គផលក្នុងភាពជាមនុស្សតែម្នាក់ឯងគត់រួមនឹងពួកមហាព្រហ្ម18កោដដែលមកប្រជុំគ្នាក្នុងទីនោះព្រះមានព្រះភិក្ខុទ្រង់ជ្រាបថាកោនដេញឃើញធម៌ហើយទើបទ្រង់បន្លឺព្រះឧទានថាអញ្ញាសិវតភោកោនដេញោប្រែថាកោនដេញបានត្រាស់ដឹងហើយណោះអាស្រ័យព្រះឧទានវាចានេះក៏បានជាប់មកជាឈ្មោះរបស់លោកតាំងពីកាលនោះមកគឺហៅថាអញ្ញាកោនដេញព្រះអញ្ញាកោនដេញថេរៈជាបឋមសាវកបានជាកសិនសាក់សីបញ្ជាក់ការត្រាស់ដឹងរបស់ព្រះមានព្រះភិក្ខុថាពិតជាត្រាស់ដឹងមែនទាំងអាចញ៉ាំងអ្នកដតីឲ្យត្រាស់ដឹងតាមបានមែនព្រះមានព្រះភិក្ខុទ្រង់ត្រាស់អនុញ្ញាតឲ្យជាភិក្ខុដោយព្រះវាចាថាអ្នកចូលមកជាភិក្ខុចុះធម៌ដែលតថាគតសំដែងល្អហើយអ្នកចូលប្រព្រឹត្តព្រហ្មចរិយាដើម្បីធ្វើនៅទីបំផុតទុកដោយប្រពៃចុះនេះហៅថាអេហិភិក្ខុឧបសម្បទាជាវិធីដែលព្រះមានព្រះភិក្ខុទ្រង់បំពោះកុលបុត្រដោយព្រះអង្គឯងព្រះអញ្ញាកោនដេញថេបានឧបសម្បទាមុនគេក្នុងថ្ងៃអាសាឡហៈបូជាគឺជាថ្ងៃកំណើតព្រះសង្ឃរតនៈចំណែកបព្វជិត4រូបទៀតមិនទាន់បានសម្រេចមគ្គផលទេព្រះមានព្រះភិក្ខុទ្រង់ទូនមានដោយបកិណកៈទេសនាជាបន្តរហូតបានត្រាស់ដឹងធម៌គ្រប់រូបដោយរៀងលំដាប់គ្នាគឺព្រះវបៈបានក្នុងថ្ងៃ1រោចព្រះភតិយៈព្រះមហានាមព្រះអសជិបានក្នុងថ្ងៃ2 3 4រោចហើយបានជាអេហិភិក្ខុតាមលំដាប់គ្នាដោយព្រះអញ្ញាកោនដេញផងដែរក្នុងថ្ងៃ5រោចព្រះមានព្រះភិក្ខុត្រាស់ទេសនាទូនមានភិក្ខុបញ្ចវគិរីដោយអនត្តលក្ខណៈសោត
ភិក្ខុទាំង5រូបក៏បានសម្រេចអរហត្តផលជាព្រះអរហន្តទាំងអស់ពេលនោះមានព្រះអរហន្ត6អង្គកើតឡើងក្នុងលោករួមទាំងព្រះមានព្រះភិក្ខុផងកាលដែលព្រះមានព្រះភិក្ខុទ្រង់បញ្ជូនសាវកចេញទៅផ្សព្វផ្សាយសាសនាលើកដំបូងព្រះអញ្ញាកោណ្ឌញ្ញទេបានជួយជាកម្លាំងដ៏សំខាន់ក្នុងការប្រកាសគុណព្រះធម្មវិន័យនៃព្រះពុទ្ធសាសនាឲ្យផ្សព្វផ្សាយទៅក្នុងពពួកជនផ្សេងផ្សេងទៀតរីឯការចេញផ្សព្វផ្សាយព្រះពុទ្ធសាសនារបស់ព្រះអញ្ញាកោណ្ឌញ្ញទេមិនមានប្រកាសច្បាស់ថាលោកនិមន្តទៅជនបទឬក្រុងណាខ្លះទេមានគោលអាងលម្អមនឹងនាំមកជាភ័ស្តុតាងចាកគម្ពីរអដ្ឋកថាបរមត្ថទីបនីដែលរៀបរាប់ប្រវត្តិរបស់ព្រះបណ្ណមន្តានីបុត្រថាព្រះអញ្ញាកោណ្ឌញ្ញនិមន្តទៅស្រុកព្រាមឈ្មោះតូនវត្ថុដែលនៅជិតក្រុងកបិលពស្តុជាស្រុកកំណើតរបស់លោកមានសេចក្តីបញ្ជាក់ថាក្នុងសម័យដែលអញ្ញាកោណ្ឌញ្ញទេកិច្ចចេញចាកសំណាក់ព្រះមានព្រះភិក្ខុបានគិតឃើញថាបណ្ណមានប់ជាក្មួយប្រុសកូនរបស់នាងមន្តានីព្រាមណីប្អូនស្រីរបស់លោកបើឲ្យគេបួសក្នុងព្រះពុទ្ធសាសនាហើយនឹងបានជាធម្មកថាដ៏ឆ្នើមក្នុងព្រះសាសនាទើបលោកនិមន្តទៅស្រុកព្រាមឈ្មោះតូនវត្ថុនោះហើយឲ្យបណ្ណមានប់ក្មួយប្រុសរបស់ខ្លួនបព្វជាលោកមានសេចក្តីត្រេះរិះថាព្រះបណ្ណនេះគួរនៅក្នុងសំណាក់ព្រះមានព្រះភិក្ខុទើបឲ្យព្រះបណ្ណចូលទៅនៅក្នុងសំណាក់ព្រះសាស្តាតាមការគិតឃើញរបស់ខ្លួនទីកន្លែងជាទីពេញចិត្តរបស់ព្រះអញ្ញាកោណ្ឌញ្ញទេមានចារឹកក្នុងអដ្ឋកថាបរមត្ថទីបនីអធិប្បាយសេចក្តីព្រះបាលីគម្ពីរខុទ្ទកនិកាយថេរគាថាក្នុងសោលសកនិបាតថាព្រះអញ្ញាកោណ្ឌញ្ញទេបានចូលទៅគាល់ក្រាបថ្វាយបង្គំទូលថាបបិទ្ធព្រះមានព្រះភិក្ខុដ៏ចម្រើនសេនាសនៈចិត្តស្រុករមែងមិនជាទីសប្បាយដល់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គមិនអាចនៅច្រឡោកច្រឡំនឹងពួកភិក្ខុច្រើនបានទេខ្ញុំព្រះអង្គសូមក្រាបថ្វាយបង្គំទូលាទៅនៅក្បែរស្រះឆាត់តន់ក្នុងព្រៃហមពាននោះព្រះអង្គកាលព្រះមានព្រះភិក្ខុទ្រង់អនុញ្ញាតឲ្យទើបលោកក្រាបថ្វាយបង្គំលាទៅនៅក្នុងព្រៃហមពានជិតមាត់ស្រះឆាត់តន់ដោយមានមេវងដំរីឆាត់តន់ជួយទំនុកបម្រុងធ្វើឲ្យលោកបានទទួលភាពងាយស្រួលគ្រប់ប្រការពីដើមស្រះឆាត់តន់នេះមានឈ្មោះថាមន្តាគណីតែដោយអាស្រ័យដំរីឆាត់តន់មកនៅទើបហៅតាមឈ្មោះដំរីព្រះអញ្ញាកោណ្ឌញ្ញទេមានសកម្មភាពសម្ដែងព្រះធម៌ច្រើនលើកសំបីលោកមកនៅព្រៃហមពាននេះហើយក៏ដោយព្រះធម៌ដែលលោកសម្ដែងមានខ្លឹមសារជ្រាលជ្រៅគួរដល់កិច្ចបដិបត្តិជាធម៌ទេទៅរកព្រះនិព្វានរាប់ចូលក្នុងអរិយសច្ច4ប្រកបដោយសញ្ញតាបដិបត្តិធម្មីកថារបស់លោកមានន័យដ៏វិចិត្រដូចជាសម្ដែងធម៌ដល់ស្ដេចសកទេវរាជស្ដេចសកទេវរាជមានសេចក្តីជ្រះថ្លាពោលគាថាថាអេសភយោបស័យទាមិប្រែថាខ្ញុំបានស្ដាប់ធម៌មានរសច្រើនជ្រះថ្លាក្រៃលែងវិរិយកថាដែលលោកសម្ដែងហើយមិនកាន់យកធម៌ណាមួយដោយប្រការទាំងពួងទ្រង់សរសើរលោកដូច្នេះហើយក៏អ្នកមស្ការលាត្រឡប់ទៅវិញមានថ្ងៃមួយព្រះអញ្ញាកោណ្ឌញ្ញទេពិចារណាឃើញវិរៈចិត្តរបស់ពធុជនពួកខ្លះដែលត្រូវមិច្ឆាវិតកៈគឺការត្រេះរិះខុសក្របសង្កត់នឹករលឹកដល់ពាក្យទូនមានរបស់ព្រះពុទ្ធអង្គដែលផ្ទុយនឹងមិច្ឆាវិតកៈនោះបានដោយរូបលោកសោតក៏មានចិត្តផុតស្រឡះមិច្ឆាវិតកៈនោះអស់ហើយទើបពោលនៅគាថាឡើងពីគាថាថាពហូនិលោកេចេត្រានិជាដើមប្រែថាអារម្មណ៍ទាំងឡាយច្រើនដ៏វិចិត្រក្នុងលោកលើមណ្ឌលនៃផែនដីនេះទំនងជាញោមញីនៅសេចក្តីត្រេះរិះថាល្អដែលប្រកបដោយរាគៈអរិយសាវកពិចារណាឃើញដោយប្រាជ្ញាក្នុងកាលណាសេចក្តីត្រេះរិះទាំងឡាយក៏ស្ងប់រងាប់ក្នុងកាលនោះដូចជាភ្លៀងរងាប់នៅធូលីដែលហុយឡើងដោយខ្យល់រមែងនឿយណាយក្នុងរបស់មិនទៀងក្នុងទុកក្នុងវត្ថុមិនមែនជាតួខ្លួននេះជាផ្លូវបរិសុទ្ធកាលសម្ដែងវិបស្សនាវិធីដូច្នេះហើយដើម្បីសម្ដែងកិច្ចដែលខ្លួនបានសម្រេចដោយវិបស្សនាវិធីនោះដោយធ្លាប់សម្ដែងប្រាប់ដល់បុគ្គលដទៃទើបពោលពីគាថាទៀតថាពុទ្ធានុពុទ្ធោយោថេរោជាដើមប្រែថាព្រះថេរៈឈ្មោះកោណ្ឌញ្ញត្រាស់ដឹងតាមព្រះពុទ្ធដែលមានសេចក្តីព្យាយាមក្លៀវក្លា
miền chiết nâng mò rà lẹ bong hơi bò rì bò đòi prôm mê chà rì dạ thò ơn tẹ cứ ao khẹ cái đấy chất rừng rút đò mòm cái đấy mô hạ đội phnom đai tùm liê bán đòi cầm rò cái đấy bè a nhà con đè nhẹ rụp núc bán cắt nữ chất đò rừng rút phong nơi ơn tẹ cứ ao khẹ phong nơi phnom cứ mô hạ đai bộ côl bằng bài bán đòi cầm rò phong bán chlong tự đò trái chỉ nẹ miền chiên rủi chá châm nong nây mìa nếu bé ngày muối, bé con đang nhận thế bàn khơi bị khọt mùi rúp, chia mà nút chơi chơi ố, miên chặt rìa miếng, miên miên nè đội đam bọc bọc, chia sơ thọp nơi chia muối nâng lố cal mòn, lố khơi ca ru nơi mình trâu plâu rồi bọc bị khọt nô hơi, tớp tớ đòi rớt hơi bố đã tuyên thả, nè ăn chôn lẹ bà bảo mật chênh, chôn cục rọc tại mật lõ, hơi thơ xa mà nạ thoa chó, bị khọt rụp nô, mình prom chưa sạp bịa bịch rồi bỏ lốp, lô có cao ca sang về chất hơi tệ đi vọt bạc để bạc khó nâng xa xa cả bạc để bạc rớ đâm bây ôi trớ ạch chia sảy nâng ca nữ nông tì ngắt đôi bọc liệt thật thán tờ bố kia tha thả ốt thẻ tao chạc bạc lo bị khó lạ miên sạch đây thả bị khó nẹ miên chất rìa miế khlên khlôn à sảy nâng bộ bà bà mứt rô mênh trớ rô lộp cứ ổ bài nây sạch đây cao trở mức hơi lịch cho nông ân lông thông ai bị khóc miên bạch nhà, miên chất mân rìa miế, mân khlên khlôn, miên bạch nhà là ất, sang ruộm ân tri là ó, miên có lìa nở mất, tay anh thơ ti bóng phốt nây tục bàn. Chân nẹ miên à vẹ dạ vẹ, bà cót sma đòi thân năng vóa, sko ôm rô viêm đòi xa xay, chế nẹ đăng pra man bài nâng tức, miên chất mân ruộng rìa, trơ rô bao nâng múc tương lai khám hơi khăn ông bây tội nâng bây thống. Chế nẹ miên sma rợ đấy, công ọt tròm nữ bây nụ bàn, đôi đầm rây đò bà xa ọt thôn khăn nông bà thiên nây sáng kriêm đôi chân ọc. Khi nhóm mân trách ọ nâng sẽ kể đầy sạp, mân trách ọ nâng ca ruo nữ, khi nhóm rung chăm tại ca l, bà rệ nị biến, đôi nẹ thơ ca chân ua, tân tân tại ọt ngay đôi chân ọc. Bà xa xa đá, khi nhóm bàn bàm ra hơi, bà bút tà xa xa ná, khi nhóm có bàn thơ hơi, phía rẹ thân ngôn, khi nhóm bàn đã cho hơi. Tân hà chìa cường nôm tư căn phốc, khi nhóm đó chào hơi. Có lập bọt nẹ chênh chạp tè, chôl căn phân nô, đàm bây bà giói ná, bà giói nô khi nhóm bàn đòl hơi. Khi nhóm miên bà giói ở vấy đòi sạch thị vì hìa rực, cứ sơ bà đào cỏ đồ chân nế. Lù lô bôl tùn miên đòi nây bà xem đồ chân nế hơi, tựp lô trò lọp tư căn tì nơ rộ bọc luôn, cứ sạch chát toàn nô. Sạ mai mùi, bà miên bà phịa công nơ vọt về lộ vón, krong rì chạc rứ. Bà anh nhá con đe nhật thế, bàn chôl tư quál bà ổng.